ើយអ្នកនរគ្នាឥឡូវនេះបានមកដល់គិរីរំហើយឥឡូវនេះកំពុងតែចុះចតនៅទីតាំងសវត្ថិភាពមួយដើម្បីថតរូបទៅផ្លូវទៅមុខទៀតគឺមិនទៅដល់ទីពាន់មុំនេះពាន់អូខេទៅបើមកថតវិញទេអញ្ចឹងយើងមកជួបការសង្ខេបស្គាល់ជាមួយនឹងអារម្មណ៍របស់ admin យើងសួស្តីណារ៉ាណរ៉ាត់មានអារម្មណ៍សบายចិត្តទេបានមកដល់គិរីរំធ្វើការងារសบายចិត្តណាស់មកដល់ទីនេះគឺក្តៅយ៉ាងណាស់យ៉ាងណាស់ក្តៅយ៉ាងណាស់ពីបាទឥឡូវអារម្មណ៍ពិតមកឥឡូវនិយាយអារម្មណ៍ពិតមកសบายអត់នឹងទៅសบายតែអារម្មណ៍ខ្លួននឹងនិយាយភ្លាមភ្លាមជាមួយនឹងកាមេរ៉ាខ្ញុំមកតន់នឹងនិយាយថាម៉េចឲ្យធ្វើ admin យូរហើយអត់និយាយកាត់អូខេអ្នកនរអញ្ចឹងរងចាំទស្សនាយើងទៅដល់កន្លែងមុខទៀតគឺទៅរកកន្លែងទីតាំងហូបបាយសិនយើងទៅយើងនឹងថតសកម្មភាពទាំងមូលដើម្បីបង្ហាញទៅកាន់លោកអ្នកអរគុណអរគុណច្រើនឥឡូវសូមថតរូបមួយសិនណាអូយស្បាយចិត្តគាត់ទៅនៅជាការរំចាក់ទៅសម្លេងញ៉ែញ៉ាញ៉ែញ៉ាឥឡូវមកនៅទីស្ងាត់ស្ងាត់ល្អជាអារម្មណ៍សុខស្រួលពីចាក់យប់ចាក់យប់លើអើយសួស្តីដុនសុបាយចិត្តអត់ទេចាញ់អារម្មណ៍ពិតមួយមកអត់អត់និយាយអីសោះចឹងខ្ញុំមិនដឹងត្រូវនិយាយរឿងអីបើអត់ដឹងអរេឥឡូវមិននិយាយរឿងអារម្មណ៍មួយថារដុនមកដើរលេងនឹងគិរីរំអញ្ចឹងផ្លប់ធ្វើការអញ្ចឹងហេតុឥឡូវមកដើរលេងអញ្ចឹងមានអារម្មណ៍សុបាយចិត្តអត់សុបាយខុសពីធ្វើការខ្លាំងមែនតើសុបាយខុសពីធ្វើការខ្លាំងមែនតើធ្វើការ stress ដល់ពេលចេញមកគិរីរំសុបាយចិត្តសុបាយចិត្តស្បាយចិត្តស្បាយចិត្តខោតាមទៅទៅគេយ៉ាងចេះគេអូខេចាំយើងទៅជួបអ្នកមួយទៀតបាទអូខេឥឡូវមកជួបកញ្ញាដ៏ស្រស់ស្អាតរបស់យើងអូត្រង់ណារស់ឲ្យសារដល់ឃើញចេះអត់ទោះកញ្ញាសុធាតើមកដល់លេងគិរីរំនេះមានអារម្មណ៍ស្បាយចិត្តអត់ហត់ក៏ពុកតែហត់ពុកមិនដឹងថតរូបរត់ខ្លាំងហ្នឹងខ្លាំងពុកតែចាំមកដល់ឃើញស្អាត you know យើងឥឡូវសบายសិនតើអ្នកសบายផងហ្នឹងកន្លែងមើលមួយទៀតណានឹងស្អីគេទេអូយស្អីគេទេខ្លះខ្ញុំទៅរកវិធីថតរូបទៅបានរូបបណ្ដាមិនស្អាតអូសបោតបាទមើលគាត់មានប៉ុណ្ណាណៃខ្លាចកូនសំណាញ់ទូចមួយបាទឥឡូវមកដល់ដំណាក់ស្ដាច់ហើយបាទតោះអូយបងមកទុំឲ្យទៀតណាស់ណាស់ស្ដាច់បាទចាំខ្ញុំចាំចូលខ្ញុំបានទីឲ្យចូលណាស់ដល់ទៅស្ដាច់ដើម្បីគួយគុននេះស្វាមមិញបាទបានឃើញប្រុសស្នេហ៍រដុនអរិរដុនណារដុនទេខ្ញុំចង់លើឡានមកមានដល់ខ្ចោលដូចគេមកដល់រហូតទៀតនៅក្នុងហូបគឺក៏ឈ្មោះដុនហើយតែមែនក៏ដូចឈ្មោះដុនចង់ឲ្យបងមកដំណាក់ផងហ្នឹងរដុនជើបជួលហើយ